ចូលមកដល់ភាពឆ្លាតវៃទី5របស់មនុស្សយើងគឺ body smart ឬក៏ពាក្យបច្ចេកទេសរបស់គេហៅថា bodily kinesthetic intelligence បកជាភាសាខ្មែរថាភាពឆ្លាតវៃខាងរាងកាយខាងប្រើប្រាស់រាងកាយអញ្ចឹងទៅអញ្ចឹងអ្នកដែលគាត់មានភាពឆ្លាតវៃខាងហ្នឹងគឺជាមនុស្សម្នាក់ដែលមានសមត្ថភាពប្រើប្រាស់រាងកាយរបស់យើងទាំងអស់ហ្នឹងទៅដោះស្រាយបញ្ហាឬក៏អាចថាប្រើប្រាស់ផ្នែកខ្លះនៃរាងកាយរបស់យើងដូចជាប្រើដៃឬក៏ប្រើមាត់ទៅដោះស្រាយបញ្ហាអីផ្សេងៗដែលយើងកំពុងជួបប្រទះហ្នឹងហើយពួកគាត់ជាមនុស្សដែលអាចគាត់ពូកែរាំពូកែពូកែសម្ដែងពួកគាត់ពូកែខាងកីឡាអីជាដើមហើយមួយវិញទៀតសកម្មភាពដែលយើងអាសាឃើញណាអ្នកគ្នាខ្ញុំនឹកទៅដល់សកម្មភាពមួយនៅពេលដែលយើងនិយាយទូរស័ព្ទហើយយើងធ្វើកាយវិការអញ្ចឹងបង្ហាញផ្លូវថាផលផ្លូវនេះផ្លូវនេះអញ្ចឹងយើងកំពុងនិយាយហើយយើងធ្វើកាយវិការដែរហ្នឹងណាអាហ្នឹងក៏ចាត់ទុកជាការមានភាពវៃឆ្លាតខាងរាងកាយនឹងដូចគ្នាអ្នកគ្នាអ្នកដែលមានភាពវៃឆ្លាតខាងរាងកាយមានន័យថាគាត់ប្រើប្រាស់រាងកាយរបស់គាត់ទៅធ្វើជាសកម្មភាពអីមួយឬក៏ទៅដោះស្រាយនៅបញ្ហាអីមួយអាហ្នឹងគឺជាមនុស្សដែលមានភាពឆ្លាតវៃខាងរាងកាយនឹងឯង។